ោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកផ្សាយតាមរយៈប្រព័ន្ធអន្តរជាតិបណ្ដាញពីសហរដ្ឋអាមេរិកចាលំដាប់តមកទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីតន្ត្រីប្រចាំថ្ងៃអាទិត្យរៀបរៀងដោយអ្នកស្រីសៀងកិត្តិចានាងខ្ញុំសៀនកិត្តិយាសូមស្វាគមន៍បងប្អូនគុណម្ចាស់គ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកតាលោកយាយនិងបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់តាមរលកសំនៀងនៃវិទ្យុខ្មែរពិភពលោកជាទីគោរពនិងជាទីមេត្រីចា៎នាទីតន្ត្រីស្នេហាជាតិអមដោយអធិប្បាយដែលរៀបរៀងដោយនាងខ្ញុំនាថ្ងៃអាទិត្យនេះនាងខ្ញុំសូមជូនចម្រៀងមួយបទក្រុមចំណងជើងថាអភិវឌ្ឍខ្មែរថ្មីលើដីកប់ខ្មោចនិពន្ធទំនុកច្រៀងនិងបកស្រាយជូនប្រិយមិត្តស្ដាប់ដោយនាងខ្ញុំតើបទចម្រៀងនេះមានអត្ថន័យខ្លឹមសារយ៉ាងណានោះហើយចង់និយាយអំពីអ្វីនាងខ្ញុំសូមគោរពអញ្ជើញបងប្អូនរួមជាតិខ្មែរទាំងអស់ប្រចាំស្ដាប់នៃការបកស្រាយរបស់នាងខ្ញុំជាបទចម្រៀងក្នុងពេលបន្តិចទៀតនេះចា៎បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពតើហេតុអ្វីបានជានាងខ្ញុំដាក់ចំណងជើងបတ်ចម្រៀងនេះថាអភិវឌ្ឍខ្មែរថ្មីលើដីកប់ខ្មោចនោះចា៎ព្រោះរឿងនេះវាជារឿងពិតមិនមែនប្រឌិតទេដែលមានទេនៅលើពិភពលោកនេះមនុស្សមានជីវិតមកតាំងទីលំនៅលើភ្នូខ្មោចនោះទីស្មោះសាមគឺជាទីកន្លែងកប់មនុស្សស្លាប់មិនមែនជាទីកន្លែងមនុស្សមានជីវិតនាំគ្នាទៅនៅនោះទេសូម្បីតែចំនួនខ្មែរក្រហមក៏មិនដល់ថ្នាក់នាំគ្នាទាំងគ្រួសារទៅសង់ផ្ទះឬស្នាក់អាស្រ័យនៅលើភ្នូខ្មោចដែរតែមកដល់សម័យជឿនលឿនខ្មែរយើងបែរទៅជាដណ្ដាបហួសនិស័យទៅវិញសូម្បីតែដីមួយឡូក៏គ្មានសម្រាប់សង់លំនៅឋាននៅដែររដ្ឋាភិបាលតែងតែប្រកាសថាប្រទេសកម្ពុជាមានការអភិវឌ្ឍគ្រប់វិស័យតែភាពពិតនោះយើងឃើញច្បាស់នឹងភ្នែកហើយអ្នកក្រអត់ដីសង់ផ្ទះសំបែងត្រូវគេបដិញ្ញចេញដោយយកលេសអភិវឌ្ឍនេះអភិវឌ្ឍនោះពួកគាត់គ្មានជំរើសគ្មានសិទ្ធិតបាមានតែនាំគ្នាមកកសាងជីវិតថ្មីលើដីកប់ខ្មោចនេះទៅហើយក៏ដាក់ឈ្មោះទីនោះថាសហគមន៍ស្មោះសានបើបងប្អូនបានឃើញវីដេអូដែលអ្នកយកព័ត៌មានបានបង្ហោះចែកចាយគ្នានោះគឺពិតជាអនុយធម៌និងអាណិតដល់ពួកគាត់ខ្លាំងណាស់ធម្មតាគ្រាន់តែឮគេនិយាយថាព្រៃស្មោះសានកន្លែងកប់ខ្មោចម្នាក់ៗព្រឺក្បាលបាត់ទៅហើយចុះតម្រាំទៅគេងរស់នៅជាប្រចាំនៅលើភ្នូខ្មោចទៀតនោះតើបងប្អូនមានអារម្មណ៍យ៉ាងណាដែរគួរឲ្យឈឺចាប់ណាស់ប្រទេសខ្មែរសប្តាហ៍ថ្ងៃយួនមានសិទ្ធិនៅគ្រប់ទិសទីឯខ្មែរម្ចាស់ស្រុកវិញបែរជាទៅដណ្ដើមដីខ្មោចនៅទៅវិញហេតុអ្វីក៏ជីវិតខ្មែរអភ័ព្វខ្លាំងម្ល៉េះពិតជាដូចពាក្យស្លោកមួយមិនខុសទេគឺយួនដេញខ្មែរខ្មែរដេញខ្មោចសប្តាហ៍ថ្ងៃនេះអ្នកមានមានកប់ពពកឯអ្នកក្រខ្វះចម្រោកគ្មានអាហារបានព្រឹកខ្វះល្ងាចខ្លះរស់ក្រោមសម្យ៉ាប់ផ្ទះសម្យ៉ាប់ផ្សារជីវិតវេទនាយ៉ាងនេះតែកើតមកជាមនុស្សមានន័យអ្វីទៅនាងខ្ញុំសូមបញ្ចប់ការអត្ថាធិប្បាយរបស់នាងខ្ញុំតែត្រឹមនេះចុះជាបន្តទៅនេះនាងខ្ញុំសូមគោរពអញ្ជើញលោកតាលោកយាយនិងបងប្អូនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់សូមមកចូលរួមកំសត់ជាមួយនាងខ្ញុំនៃចម្រៀងវ័យបាត់ក្រុមចំណងជើងថាអភិវឌ្ឍខ្មែរថ្មីលើដីកប់ខ្មោចនិពន្ធទំនុកច្រៀងនិងបកស្រាយជូនប្រិយមិត្តស្ដាប់ដោយនាងខ្ញុំដូចតទៅជាតិអើយបងកើតខ្ញុំហើយ
quan mai bay lên đây cặp mây chặt nhung nhung xa cái lối chi vẫn thèm ra miên tí lòng này sen ăn ni cha ni hai cứ than nó rung lâu cây nhung sôm say triêng điệp rộm ca phật
ាស់បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពបទចម្រៀងដែលមានចំណងជើងថាអភិវឌ្ឍខ្មែរថ្មីលើដីកប់ខ្មោចដែលបានបកស្រាយដោយនាងខ្ញុំនៅពេលនេះគឺបានរសាត់ទៅតាមរលកធាតុអាកាសបាត់ទៅហើយហើយក៏នឹងរសាត់ចេញពីអារម្មណ៍មិត្តអ្នកស្ដាប់ក្នុងពេលបន្តិចទៀតនេះផងដែរចា៎បទចម្រៀងនេះនាងខ្ញុំបានផ្ដិតយករូបភាពពិតពិតមកសរសេរជាបទចម្រៀងព្រមទាំងបកស្រាយចែកជូនប្រិយមិត្តស្ដាប់ថាខ្មែរយើងវេទនាខ្លាំងណាស់ហេតុអ្វីក៏រដ្ឋាភិបាលមិនមើលខុសត្រូវលើពួកគាត់ផងបានជាបណ្ដោយឲ្យខ្មែរដែលជាម្ចាស់ទឹកដីមករស់នៅវេទនាយ៉ាងនេះទៅវិញនេះហើយឬកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនោះមនុស្សដូចគ្នាសោះតែឋានៈវិញនោះខុសគ្នាដូចឋានផ្កាយនិងផែនដីគួរឲ្យសង្វេគខ្លាំងណាស់នាទីតន្ត្រីស្នេហាជាតិរបស់នាងខ្ញុំបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមបងអូនកាយក្រាបថ្វាយបង្គំលាគុណម្ចាស់គ្រប់ព្រះអង្គនិងលោកតាលោកយាយព្រមទាំងបងប្អូនខ្មែររួមជាតិទាំងអស់តែត្រឹមនេះសិនថ្ងៃអាទិត្យនេះគឺជាថ្ងៃបុណ្យណូអែលសូមបងប្អូនសប្បាយរីករាយជួបជុំក្រុមគ្រួសារក្នុងពិធីបុណ្យណូអែលនាបំណាច់ឆ្នាំ2016នេះហើយនាងខ្ញុំក៏សូមជូនពរដល់បងប្អូនខ្មែរទាំងអស់ដែលរស់នៅលើពិភពលោកនេះសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនប្រពតទទួលទានមានបាននិងប្រាថ្នាអ្វីសូមឲ្យបានសម្រេចដោយសេចក្តីបំណងចាស់នាងខ្ញុំសៀនកេតជាវិសុខខ្មែរពិភពលោករៀបរៀងជូនប្រិយមិត្តស្ដាប់ពីប្រទេសបារាំងចាស់នាងខ្ញុំសូមអរគុណនិងសូមគោរពលាជួបគ្នានៅនាទីតន្ត្រីស្នេហាជាតិនៃសប្តាហ៍ក្រោយទៀតមានតែខ្មោចនឹងយប់ឡើងវាមកបញ្យល់សពអីយ៉ាងម៉េចអត់អត់ទេប៉ុណ្ណោះលោកថាគង់ធ្វើនំអញ្ចឹងគង់ធ្វើនំអញ្ចឹងមកផ្លែចឹងឃើញមកយើងតាមមើលបាក់ចាចាអូគង់អង្គុយធ្វើនំអញ្ចឹងប៉ិនអង្គុយធ្វើនំប្រហែលម៉ោងប្រហែលម៉ោង3យប់ហ្នឹងអញ្ចឹង3យប់ងើបហ៎ចាហើយឃើញវាចេញយាយយ៉ាងម៉េចហ៎ចឹងនិយាយរូបរាងរបស់យើងអញ្ចឹងប៉ុណ្ណោះហើយយើងឈរយើងមើលចាំទៅបាក់ចាហើយឃើញញឹកហ៎អាសាឃើញដែរប៉ុន្តែខ្ញុំមាននិយាយខ្លាចមិនខ្មែងខ្លាចចាចាហើយប៉ិនតែធ្វើនំហ្នឹងនំហ្នឹងធ្វើប្រហែលឆ្នាំហ៎ហើយធ្វើលក់ឲ្យណាគេណាមកតាមផ្ទះគេអូដើរលក់តាមផ្ទះលក់ខ្លួនឯងឬមួយក៏ធ្វើឲ្យយកឲ្យគេលក់ធ្វើឲ្យគេលក់ចង់ដឹងថាមូលហេតុឯងបានប្រមោះនេះមករស់នៅលើភ្នំខ្មោចហេតុអីក៏ដីស្រុកខ្មែរតនេមកភ្លុះនឹងមិននាំមានទៅនៅពួកគាត់នៅនឹងយូរយូរហើយដល់ពេលនឹងមកលេបមកអីទៅបាក់ច្រាំងអស់ទៅអត់មានលុយទៅទិញខាងក្រៅចេះតែមកជ្រែកជ្រែកសត្វប្រៃស្អីចេះឆ្កានៅទៅមើលប្រឡោះណារៀងភ្នោរៀងទលាយគាត់ចេញមួយទៅចេះនៅទៅចៃគ្នានៅតតគ្នាទៅគេអត់មានលັດធៀបខ្លួនគេមានមួយទៀតទៀតជួលលើថ្លៃទៀតជួលថ្លៃហើយហ៎ដោយថាខ្ញុំវ៉ាន់សឹងថារហលុយឲ្យកូនតរៀនអត់មានផងកូន3 4នាក់បានរហលុយឲ្យកូនតរៀននៃរថម៉ូតូដុបរត់ទៅតាមបានកាគេមានអារម្មណ៍តូចចិត្តដែរព្រោះអីមិនតែបើនៃដីសល់មកកកតែបានជាកប់សាក់សពយួនតែយើងខ្មែរវិញគេច្រើនតែប្រើពាក្យថាសម្បត្តិឯដេញយួនយួនដេញយួនដេញខ្មែរខ្មែរដេញខ្មោចគេច្រើនតែប្រើពាក្យអញ្ចឹងអូរសហគមន៍ហ្នឹងគឺមានពាក្យណាស់ចាយួនដេញខ្មែរខ្មែរដេញខ្មោចមានន័យថាម៉េចណាមានន័យថាគេកុំតែតបយួនអញ្ចឹងប៉ុន្តែពេលគេរើសាកសពយួនចេញទៅបានខ្មែរបានធ្វើមកកន្លែងដែលគេរើចោលហើយបានយើងបានធ្វើនៅអញ្ចឹងណា